សួស្តីបងប្អូនសិស្សានុសិស្សថ្ងៃនេះយើងមកសិក្សាមេរៀនទី1ភាគថ្មីជាបន្តទៀតតែថ្ងៃមុនយើងសិក្សាអំពីអីគេ letter ត្រឹម letter D ថ្ងៃនេះយើងមកសិក្សាអំពី letter E ម្ដង yes យើងថ្ងៃនេះយើងមកសិក្សាអំពី letter E ម្ដងនេះដែល letter E the letter letter the letter នឹងគេថាតួអក្សរឃើញទេ the letter the letter នឹងតួអក្សរ a b c d នេះ a តូចនេះជាអក្សរធំ yes អក្សរធំនេះអក្សរធំអក្សរធំអក្សរតូចA B C D A B C D A B C D yeah two period ដៃគូធ្វើការយកដៃគូការងារ yeah គាត់ថា say the letter និយាយពីតួអក្សរ say the letter និយាយពីតួអក្សរគាត់ថា say និយាយពី say the letter និយាយពីតួអក្សរA B C D A B C D យើងយើងចាប់ដៃគ្នាជាគូមកយើងនិយាយថាអាថា A B C D ដៃគូយើងក៏និយាយបន្តទៀត A B C D ថាអាថា read again យើងថាអានម្ដងម្នាក់និយាយនិយាយម្ដងម្នាក់ A A B C D A B C D yes នឹងតែប៉ុណ្្នឹងយើងចូលទៅបន្តទៀត3 number 3 see in turn និយាយជាវេនហើយថានិយាយជាវេនឆ្លាស់គ្នាហើយថាRina ឬ Bona Rina និយាយថា A Bona ថា BRina ថា C Bona ថា B or D yes នឹងយើងនិយាយឆ្លាស់គ្នាអញ្ចឹង see in turn និយាយជាវេននិយាយដល់និយាយត្រឡប់ទៅត្រឡប់មកនិយាយឆ្លាស់គ្នា yes នឹងភាសាខ្មែរយើងនិយាយឆ្លាស់គ្នានិយាយជាវេន A B C D A B C D yeah your letter F the letter practice ការអនុវត្តតួអក្សរអីគេការអនុវត្តតួអក្សរការអនុវត្តតួអក្សរការអនុវត្តតួអក្សរ trace the letter តាមដានតួអក្សរយើងខ្ញុំប្រែទៅប៉ុណ្ណឹងយើងសិក្សានៅក្នុងសៀវភៅបន្ថែមទៀតបាទនឹងដើម្បីបំពេញកាន់បកប្រែនៅបំពេញបានយល់បន្ថែមតែនៅមេរៀនថ្មីបន្តបន្ទាប់ខ្ញុំធ្វើការថតជាសៀវភៅបងប្អូនតែម្ដងអូខេថ្ងៃនេះដោយមេរៀននេះខ្ញុំធ្វើឡើងនិយាយទៅជាបទពិសោធន៍ថ្មីមួយស្ឡាសម្រាប់បងប្អូនទាំងអស់គ្នាហើយនឹងព្យាយាមធ្វើឲ្យកាន់តែល្អហើយនៅបងប្អូនងាយស្រួលនឹងទទួលបាននៅចំណេះដឹងនេះបាទឥឡូវយើងមកដឹងអំពី vocabulary អំពី letter E F yesThe vocabulary practice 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 yeah practice
write the practice ការអនុវត្ត letter តួអក្សរ dress តាមដាន remember ទឹកក្រានរំលឹកអូខេ remember ទឹកក្រានរំលឹកកណ្ដាលរំលឹកឡើងវិញ dress តាមដាន letter តួអក្សរ practice ការអនុវត្តអញ្ចឹងបងប្អូនដើម្បីទទួលបាននៅវីដេអូថ្មីសូមបងប្អូននឹងជួយ Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីជាបន្តបន្តទៀតដែលមេរៀននេះខ្ញុំធ្វើជាវគ្គខ្លីខ្លីមួយតែនៅវីដេអូថ្មីទៀតដែលណាចូល Unit ជួយ Unit 2 Lesson 2ខ្ញុំនឹងថតជាសៀវភៅមកដាក់បង្រៀនបងប្អូននៅលើវីដេអូនេះតែម្ដងដើម្បីឲ្យបងប្អូនពិបាកយល់គាត់នឹងយើងទាញសៀវភៅមកយើងរៀនយើងមើលទៅតាមនឹងតែម្ដងបាទអូខេហ្នឹងហើយអរគុណច្រើនសម្រាប់បងប្អូនសានសាដែលតាមដានអំពីវីដេអូនេះបាទសូមអរគុណសូមគោរពលា